លោកស៊ីជីនពីងនឹងក្លាយជាប្រធានាធិបតីចិនទី1នៅក្នុងរយៈពេល9ឆ្នាំចុងក្រោយនេះដែលដាក់ជើងជាន់ទឹកដីប៉ាគីស្ថាននៅមួយថ្ងៃមុនប្រមុខដឹកនាំកំពូលរបស់ចិនផ្ដើមទស្សនកិច្ចនៅក្នុងទីក្រុងអ៊ីស្លាមាបាតភាគីប៉ាគីស្ថានបានប្រកាសឲ្យដឹងពីគម្រោងវិនិយោគរបស់ចិននៅប៉ាគីស្ថានដែលមានតម្លៃ40.6ពាន់លានដុល្លារ តាមរដ្ឋមន្ត្រីទទួលបន្ទុកគម្រោងអភិវឌ្ឍន៍របស់ប៉ាគីស្ថានទឹកប្រាក់ប្រមាណ46ពាន់លានដុល្លារនោះមានបូកបញ្ចូលផងដែរគម្រោងការដែលកំពុងដំណើរការរួចហើយនៅប៉ាគីស្ថាននៅក្នុងដំណើរទស្សនកិច្ចនៅប៉ាគីស្ថាននេះប្រធានាធិបតីចិនលោកស៊ីជីនពីងត្រូវគេរំពឹងថានឹងចុះហត្ថលេខាទៅលើកិច្ចព្រមព្រៀងជាច្រើនជាពិសេសការសហការរវាងប្រទេសទាំងពីរនៅក្នុងផ្នែកផ្គត់ផ្គង់ថាមពលហើយនឹងការកសាងហេដ្ឋារចនាសម្ព័ន្ធ
ដែលមានតំណែងជាប់ឆ្នោតជានាយករដ្ឋមន្ត្រីប៉ាគីស្ថានកាលពីឆ្នាំពីពាន់ដប់បីលោកណាវ៉ាសារីសធ្លាប់បានប្រកាសវិដំណៃថាទំនាក់ទំនងចិនហើយនឹងប៉ាគីស្ថានផ្អែមជាងទឹកឃុំទៅទៀត សហបត្តិការចិននិងប៉ាគីស្ថានគឺមានច្រើនជាងការសាងសង់ហេដ្ឋារចនាសម្ព័ន្ធពីព្រោះថាចិននិងប៉ាគីស្ថានមានគម្រោងបង្កើតតំបន់សេដ្ឋកិច្ចរវាងប្រទេសទាំងពីរកាលពីឆ្នាំ2013កន្លងទៅប៉ាគីស្ថានបានប្រគល់កំពង់ផែទឹកជើងមួយឈ្មោះគ្វាដាទៅឲ្យក្រុមហ៊ុនរដ្ឋចិនកាន់កាប់ តាមរយៈកំពង់ផែនេះទីក្រុងប៉េកាំងនឹងចំណេញពេលច្រើនដោយអាចកាត់បន្ថយផ្លូវធ្វើដំណើរដឹកជញ្ជូនប្រេងពីតំបន់ដាមបូព៌ាបានយ៉ាងច្រើន10គីឡូម៉ែត្រពលគឺចិននិងប្រហែល50ឆ្នាំសម្ព័ន្ធនៅក្នុងប្រទេសប៉ាគីស្ថានដើម្បីដឹកផ្ទាល់តែម្ដងសម្ដៅតំបន់ភាគខាងនៃប្រទេសចិនដែលនៅជាប់ព្រំដែនជាមួយនឹងប៉ាគីស្ថានក្រៅតែពីបញ្ហាសេដ្ឋកិច្ចនៅប៉ាគីស្ថានប្រធានាធិបតីចិនក្រុងផងដែរនឹងជជែកជាមួយ
ដែលនៅជាប់ព្រំប្រទល់ជាមួយនឹងប៉ាគីស្ថានកន្លងមកចិនធ្លាប់បានប្រកាសថាគឺក្រុមភេរវកម្មនៅក្នុងខេត្តស៊ីនជៀងរបស់ចិនដែលបានចូលទៅបង្កភេរវកម្មនៅក្នុងខេត្តស៊ីនជៀងរបស់ចិនដូច្នេះចិនដែលចង់ធានាសុវត្ថិភាពសន្តិសុខនៅតាមព្រំដែនជាមួយប៉ាគីស្ថាននោះចង់ទាមទារឲ្យរដ្ឋាភិបាលប៉ាគីស្ថានបញ្ជាក់ធានាថានឹងគ្មានក្រុមប្រដាប់អាវុធអ៊ីស្លាមជិតចូលទៅបង្កអសន្តិសុខនៅក្នុងទឹកដីចិនជាដាច់